ឯកឧត្តមបណ្ឌិតសភាចាហុងជួនអារ៉ាំអបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាក្រសួងបានកំពុងតែធ្វើកំណែទម្រង់ក្នុងការអភិវឌ្ឍគ្រូបង្រៀនឲ្យក្លាយជាមូលធនមនុស្សដែលពោរពេញទៅដោយសមត្ថភាពវិជ្ជាជីវៈមានក្រមសីលធម៌ក្នុងការធ្វើការងារការបង្រៀនមានបំណិនភាសាបរទេសនិងបច្ចេកវិទ្យា Digital នាសតវត្សទី21នេះដើម្បីចូលរួមលើកកម្ពស់វប្បធម៌គុណធិបតេយ្យវិស័យអប់រំនៅកម្ពុជានិងសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2030និងឆ្នាំ2050ជាប្រទេសដែលមានប្រាក់ចំណូលកម្រិតខ្ពស់ការថ្លែងនេះក្នុងពិធីប្រគល់សញ្ញាបត្រជូនដល់គរុនិស្សិតគរុសិស្សជាង300នាក់នៃវិទ្យាឋានគរុកោសល្យបាត់ដំបងដែលមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងគណៈអភិបាលខេត្តបាត់ដំបងនិងអ្នកពាក់ព័ន្ធជាច្រើនទៀតនារសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024ឯកឧត្តមបណ្ឌិតជារដ្ឋានាយកវិទ្យាឋានគរុកោសល្យបាត់ដំបងបានបញ្ជាក់ថាវិទ្យាឋានបានបង្កើតឡើងនៅឆ្នាំ2017ដែលជាការច្របាច់បញ្ចូលគ្នារវាងមជ្ឈមណ្ឌលគរុកោសល្យភូមិភាគបាត់ដំបងនិងសាលាគរុកោសល្យនិងវិក្កតការខេត្តបាត់ដំបងបច្ចុប្បន្នវិទ្យាឋានកំពុងតែធ្វើការបណ្ដុះបណ្ដាលគរុនិស្សិតដែលជាគ្រូបង្រៀនកម្រិតបឋមសិក្សានិងអនុវិទ្យាល័យប្រមាណ442នាក់ស្រី306នាក់តាមប្រព័ន្ធបណ្ដុះបណ្ដាល 12+4 និងបរិញ្ញាបត្របូក1ហើយវិទ្យាឋានមានចក្ខុវិស័យប្រែក្លាយជាមជ្ឈមណ្ឌលឧត្តមភាពនៃការបណ្ដុះបណ្ដាលគ្រូសតវត្សទី21ពោលគឺគ្រូបង្រៀនសម័យថ្មីត្រូវតែជាគ្រូបង្រៀនដែលពោរពេញដោយសមត្ថភាពវិជ្ជាជីវៈក្រមសីលធម៌ការងារខ្ពស់ចេះច្បាស់លាស់បំណិនភាសាបរទេសនិងបច្ចេកវិទ្យា Digital ដើម្បីចូលរួមលើកកម្ពស់វប្បធម៌គុណធិបតេយ្យវិស័យអប់រំនៅកម្ពុជានិងសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2030និងឆ្នាំ2050ជាប្រទេសដែលមានចំណូលកម្រិតខ្ពស់ឯកឧត្តមបណ្ឌិតសភាចាហុងជួនអារ៉ាំវេតម្លៃខ្ពស់ចំពោះគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូបុគ្គលិកអប់រំនៃវិទ្យាឋានគរុកោសល្យបាត់ដំបងដែលបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តក្នុងការបំពេញការងារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការអនុវត្តកម្មវិធីកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូបង្រៀនក្នុងគណៈពេលដែលក្រសួងអប់រំយុវជននិងកីឡាបានកំពុងធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូបង្រៀនគ្រប់កម្រិតទាំងអស់នៅទូទាំងប្រទេសទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវន្តសម្ភារៈបរិក្ខារសម្រាប់ការបង្រៀននិងរៀនព្រមទាំងការធ្វើទំនើបកម្មកម្មវិធីអប់រំនិងវិធីសាស្ត្របង្រៀនស្របតាមបរិបទនៃការអប់រំនៅសតវត្សទី21ក្នុងគោលដៅធានាថាគ្រូបង្រៀនដែលចេញថ្មីទទួលបានការបណ្ដុះបណ្ដាលដោយជោគជ័យនិងមានមូលដ្ឋានគ្រឹះរឹងមាំលើសមត្ថភាពចំណេះដឹងមុខវិជ្ជាវិធីសាស្ត្របង្រៀនការស្រាវជ្រាវប្រតិបត្តិក្រមសីលធម៌និងគុណធម៌ធានាដល់ការលើកកម្ពស់លទ្ធផលសិក្សាសិស្សនៅតាមសាលារៀនចំណេះទូទៅឲ្យកាន់តែល្អប្រសើរឡើងឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំបានលើកឡើងថាក្រសួងបានដាក់ចេញនៅកំណែទម្រង់សាលាគរុកោសល្យដែលក្នុងនោះបានកែលម្អហេដ្ឋារចនាសម្ព័ន្ធវិទ្យាឋានគរុកោសល្យលើកកម្ពស់គុណវុឌ្ឍិនិងទូនីតិគ្រូបង្រៀនតាមរយៈការកែលម្អគោលនយោបាយគ្រូបង្រៀនឆ្លើយតបទៅនឹងស្តង់ដារវិជ្ជាជីវៈគ្រូបង្រៀនដំឡើងប្រាក់បៀវត្សជំរុញឲ្យមានការទទួលស្គាល់និងផ្ដល់តម្លៃដល់គ្រូបង្រៀននៅក្នុងសង្គមដើម្បីជំរុញបន្ថែមល្បឿនកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូបង្រៀននិងពង្រឹងគុណភាពអប់រំឲ្យកាន់តែល្អប្រសើរឡើងឯកឧត្តមបណ្ឌិតសភាចាឧបនាយករដ្ឋមន្ត្រីបានផ្ដល់ការអប់រំមួយឲ្យបន្តលើកកម្ពស់គុណភាពធនធានគ្រូឧទ្ទេសតាមរយៈការជ្រើសរើសអ្នកដែលមានសមត្ថភាពដើម្បីបំពេញការងារនៅវិទ្យាឋាននិងការអភិវឌ្ឍសមត្ថភាពគ្រូឧទ្ទេសមានស្រាប់ជាប្រចាំបន្តធ្វើបច្ចុប្បន្នភាពកម្មវិធីសិក្សានិងទំនើបកម្មវិធីសាស្ត្របង្រៀនដើម្បីធានាដល់គុណភាពនិងប្រសិទ្ធភាពនៃការបណ្ដុះបណ្ដាលគ្រូសតវត្សទី21និងចំណុចសំខាន់មួយចំនួនទៀតហើយអ្វីដែលសំខាន់ត្រូវសម្រេចឲ្យបាននៅស្តង់ដារវិជ្ជាជីវៈគ្រូបង្រៀនទាំង4គឺចំណេះដឹងវិជ្ជាជីវៈការប្រតិបត្តិវិជ្ជាជីវៈការសិក្សាវិជ្ជាជីវៈនិងសីលធម៌វិជ្ជាជីវៈយ៉ាងណាក៏ឯកឧត្តមបណ្ឌិតសភាចាឧបនាយករដ្ឋមន្ត្រីបានសម្ដែងនៅការចូលរួមអបអរសាទរជាមួយគរុនិស្សិតនិងគរុសិស្សជ័យលាភីទាំងអស់ដែលបានបញ្ចប់ការសិក្សាដោយជោគជ័យថ្នាក់បរិញ្ញាបត្រអប់រំវិជ្ជាជីវៈគ្រូបង្រៀននិងសញ្ញាបត្រវិជ្ជាជីវៈគ្រូបង្រៀនដែលត្រូវទទួលសញ្ញាបត្រនៅថ្ងៃនេះនឹងបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលនៃប្រទេសជប៉ុនទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកានិងដៃគូអភិវឌ្ឍជាតិអន្តរជាតិនិងអ្នកពាក់ព័ន្ធផ្សេងទៀតដែលបានចូលរួមចំណែកយ៉ាងសកម្មក្នុងការកសាងនូវសមិទ្ធផលកំណែទម្រង់វិស័យអប់រំនៅកម្ពុជាពិសេសការធ្វើឲ្យប្រសើរឡើងនៃការអប់រំគ្រូបង្រៀនដែលជាឆ្អឹងខ្នងនៃការកែលម្អគុណភាពអប់រំនៅកម្ពុជា។